កោះរ៉ុងគឺជាកោះមួយដែលមានសម្រស់ស្រស់ស្អាតជាងគេបំផុតបើប្រៀបធៀបជាមួយនឹងកោះនានានៅលើដែនសមុទ្រកម្ពុជាមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីឆ្នេរសមុទ្រខេត្តព្រះសីហនុកោះរ៉ុងមានផ្ទៃដីសរុប78គីឡូម៉ែត្រការ៉េនិងមានផ្ទៃដីប្រវែង10គីឡូម៉ែត្រពីចុងខាងជើងទៅចុងខាងត្បូងរីឯចំណុចដែលខ្ពស់បំផុតរបស់កោះគឺមានកម្ពស់133ម៉ែត្របើធៀបទៅនឹងនីវ៉ូទឹកសមុទ្រកោះរ៉ុងគឺជាគោលដៅទេសចរណ៍ដែលកំពុងតែពេញនិយមសម្រាប់អ្នកដែលចង់លំហែកាយនៅលើទឹកដីសមុទ្រព្រោះទីនោះមានកន្លែងស្អាតៗនិងសម្បូរបែបយ៉ាងច្រើនសម្រាប់ទៅទស្សនាមានដូចជាឆ្នេរភ្នំទឹកជ្រោះនិងការជិះម៉ូតូផ្សងព្រេងចំពោះការធ្វើដំណើរទៅដល់កោះរ៉ុងយើងត្រូវធ្វើដំណើរតាមកាណូតលឿនដែលចំណុចឡើងទូកគឺនៅកំពង់ផែក្រុងព្រះសីហនុហើយយើងធ្វើដំណើរប្រហែល30ទៅ40នាទីទើបទៅដល់ភូមិកោះតូចអ្វីត្បិតតែអ្នកខ្លះអាចនឹងធីងថងពលទូកឲ្យបន្តិចបន្តួចប៉ុន្តែពេលដែលទៅដល់កោះភ្លាមយើងនឹងមានអារម្មណ៍ fresh តែម្ដងព្រោះយើងបានចាកឆ្ងាយពីទីក្រុងហើយមើលឃើញឆ្នេរសមុទ្រដែលមានខ្សាច់ពណ៌សនិងទឹកសមុទ្រថ្លាឆ្វេងជាពិសេសបងប្អូននឹងបានស្គាល់ភូមិកោះតូចដែលជាភូមិល្បីជាងគេនៅទីនោះបងប្អូនត្បិតតែនៅលើកោះមែនប៉ុន្តែមានអ្វីគ្រប់យ៉ាងដែលបងប្អូនចង់រកដូចជាកន្លែងញ៉ាំអាហារសម្បូរបែបហាងកាហ្វេក្រុមហ៊ុនបញ្ញាអីវ៉ាន់កន្លែងវេលុយក្លឹបកម្សាន្តកន្លែងលក់សម្លៀកបំពាក់កាហ្វេ brand ភោជនីយដ្ឋានសន្តាគារនិយាយទៅគឺមានគ្រប់សពតែម្ដងគ្រាន់តែថាតម្លៃគឺខុសគ្នាបន្តិចបន្តួចពីដីគោកចំពោះគោលដៅទេសចរដែលភ្ញៀវតែងតែទៅកម្សាន្តនៅលើកោះវិញមានដូចជាការជិះទូកហែលមើលផ្កាថ្មនៅបាតសមុទ្រដែលយើងអាចមើលឃើញត្រីហែលយ៉ាងច្បាស់តែម្ដងមើលទៅពិតជាគួរឲ្យទាក់ទាញមែនទែនបន្តមកយើងអាចទៅស្ទូចត្រីហើយរីករាយកម្សាន្តជាមួយនឹងសកម្មភាពអាំងត្រីឬក៏ផ្លះសាច់ត្រីហូបភ្លាមៗនៅលើទូកបានផងដែរកន្លែងដែលសំខាន់មួយទៀតគឺការទៅលេងនៅឆ្នេរសុកសានដែលជាប់ឈ្មោះជាឆ្នេរដែលស្អាតលំដាប់លេខ1នៅលើពិភពលោកដែលគ្រប់គ្នាទៅលេងនៅកោះរ៉ុងគឺមិនដែលចោលនោះទេក្រៅពីនោះអ្វីដែលគេមិនអាចភ្លេចបាននោះគឺការជិះម៉ូតូផ្សងព្រេងដើរជុំវិញកោះនឹងតែម្ដងជួលតែម៉ូតូមួយជិះគ្នា2នាក់ជិះដើរមើលគ្រប់កន្លែងដែលយើងចង់ទៅហើយចំពោះផ្លូវធ្វើដំណើរវិញគឺថាមិនពិបាកនោះទេដោយសារផ្លូវជិះជុំវិញកោះគឺមានចាក់បេតុងស្ទើរតែគ្រប់កន្លែងទៅហើយតាមផ្លូវមានអ៊ីនធឺណិតគ្រប់គ្រាន់ដែលមិនពិបាកក្នុងការឆែក Google Map មើលផ្លូវនោះទេបើនិយាយពីកន្លែងលក់អាហារវិញនៅលើកោះរ៉ុងគឺសម្បូរបែបតែម្ដងព្រឹកឡើងយើងអាចដើររកអីញ៉ាំនៅលើកោះនរណាចង់ញ៉ាំអីគឺអាចញ៉ាំនឹងបានមានដូចជានំបញ្ចុក sandwich បាញ់ហយបាយបបរ burger និយាយទៅមានសពគ្រប់តែម្ដងទាំងបែបអាស៊ីនិងបែបអឺរ៉ុបហើយពេលថ្ងៃក៏ដូចគ្នាយើងអាចកំងម្ហូបតាមតម្រូវការដែលយើងចង់ញ៉ាំកន្លែងនៅភូមិកោះតូចពេលរាត្រីគឺជាកន្លែងជួបជុំគ្នាយ៉ាងសប្បាយរីករាយតែម្ដងមានខ្មែរមានជនបរទេសដើរទៅដើរមកមើលភ្លើងពណ៌នៅលើកោះនិង relax បែប chill អែមខ្លាំងមែនតែម្ដងមានលក់អាហារគ្រប់ប្រភេទនៅតាមផ្លូវដើរជាពិសេសនោះគឺគ្រឿងសមុទ្រស្រស់ៗថ្មីនឹងតែម្ដងហើយបើយើងចង់ធ្វើអាហារញ៉ាំដោយខ្លួនឯងនៅមាត់ឆ្នេរក៏យើងអាចធ្វើបានដែរយប់ឡើងមានក្លឹបចូលរួមលេងបានទៀតផងគួរបញ្ជាក់ផងដែរថាបច្ចុប្បន្នកោះរ៉ុងត្រូវបានរដ្ឋាភិបាលកម្ពុជាបានដាក់បញ្ចូលជាឧទ្យានជាតិសមុទ្រកោះរ៉ុងនៅឆ្នាំ2018អភិវឌ្ឍទីនោះដោយបង្កើតឲ្យក្លាយទៅជាក្រុងថ្មីនៅលើកោះផងដែរដែលមានឈ្មោះថាក្រុងកោះរ៉ុងសូមអរគុណ